ទៅ What? 哎呦我的妈！ តាមមកធំធំមើលអូយដល់ហើយឲ្យអស់មួយហ្នឹងយូខកុយ គុយ កុយ គុយ កំពុងតបៃរលហើយណាជាមួយនឹងផ្លែនេះបងប្អូនអ្នកគ្នាហើយឥឡូវចាំឃើញផ្លែគេអត់មួយបីបីអើអូយបងប្អូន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 គេកំពុងតបៃរលសម្បើមណាហើយសំខាន់គឺផ្លែឈើធម្មជាតិហ្មងអូយឥឡូវយើងញ៉ាំមួយសិនអូយបងប្អូនអ្នកគ្នា ជូរអាំជូរអែមជូរអាំឆ្ងាញ់អឺអឺនេះផ្លែល្អល្អចាឃ្លានណាស់ Oh my god តែខ្ញុំឃើញអ្នកខ្លះគេញ៉ាំផ្លែទឹកសបកอะទូឥឡូវយើងសាច់ញ៉ាំទាំងសបកមួយហ្នឹង វាជូរមិនមិនតាឆ្ងាញ់ស្រស់ល្អហ្មងឥឡូវនេះនេះអូធំធំណាស់បងប្អូនមានតូចមានធំនេះឥឡូវខ្ញុំយកមួយសិននេះខ្ញុំយកនេះមួយណាលឿងចុះទៀតឲ្យប្តីប៉ាប៉ាប៉ា come here come here ឥឡូវប្តីត្រូវចេះញ៉ាំគុយយូខគុយ គុយ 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 Yeah, Cambodia they call គុយ but I don't know English call គេ I don't know Chinese call what? Chinese អត់ដឹងទេណា okay ឥឡូវលក់តែប៉ា បាលូលូ Hey, no, not Balulung. Try first. Balulung not like this one. This one is the one we the time we go កូលេនយើងទៅភ្នំកូលេនเนาะ Then we try motor, then we see a lot, but they not yet like this. They still green green like this នេះ still green green like this ឥឡូវនេះដែលទុំហ្នឹងនេះអានេះពេលវាទុំទៅវាទៅជាពណ៌លឿងមកឥឡូវផ្លេភ្លក់សិនគុយ1 2 3 ម៉េចហើយ Why sour sour? អាហ្នឹងហ្នឹង Cambodia one ហ៎ I like sweet sweet. អឺទៅ What? Sour. Nice or not? អឺយកឥឡូវយើងញ៉ាំទាំងពីរនេះវាអាចនឹងផ្អែមយល់អត់ I want sweet one. Have a lot. ហាមកធំធំមើលអូយដល់ហើយឲ្យអស់មួយហ្នឹងលេលេអឺ No, with the Where? seed. The seed. អូថៃលេទៅលេទៅមួយទៀត No. Enough. Lên hả? Enough. No. ហ៎អេអត់ទេអាហ្នឹងគេលេបគ្រាប់គេទៅចេះ Cannot eat. លេបបានខែន Then you eat lah. You eat. អូលេបអស់4 5ហី I don't believe. អឺបងប្អូនអ្នកឥឡូវកុយគេលេបក្របមែនអត់កុយនេះ Let's see how to eat inside. កុយឥឡូវសួរបងប្អូនមួយកុយគេញ៉ាំគេលេបក្របអត់ឥឡូវឆ្លើយទាំងអស់គ្នាប្តីហេ Let me see first. ខោនញ៉ាំអត់ច្រើនហើយ I can't. អត់ឃើញមិនហ៎អញស្អប់មែនតើ Show me. អត់ទេនៅនេះ show ទៅចាត់ស្អីគេ put it ទៅលេបលេបទៅបីក្របទៀតងើយអត់ធុញណា Oh, ជួអត់ chu. ផ្អែមអត់ look like what say it. Very sour. វាក៏ឃើញណានៅកាន់ណាសម្រាប់បងប្អូនដែលកំពុងតែស្វែងរកជាមួយនឹងលេខឃ្លៀកអ្នកដែលមានបញ្ហាឃ្លៀកស្អុយឃ្លៀកសាបាច់ញើសកទួលដុំពុកបាយសម្បាឃ្លៀកកុំភ្លេចជាមួយនឹងលេខឃ្លៀកទឹកអប់ស៊ីភ្លីងបាយបេឡាគឺជាប្រភេទលេខឃ្លៀកដែលផ្សំចេញពីទឹកអប់សុទ្ធរបស់បារាំងដែលមានក្លិនក្រអូបដូចទឹកអប់អញ្ចឹងការពារបាច់ញើសបាន100%កុំឲ្យបងប្អូនធំក្លិនខ្លួនលើគេសំខាន់ណាស់ជួយទប់ស្កាត់ញើសទប់ស្កាត់ក្លិនហើយជួយឃ្លៀកបងប្អូនសស្អាតចឹងបងប្អូនអ្នកគ្នាអ្នកមានកូនដែលសាច់ចេះឆ្លងតលេពូធំមនុស្សស្រីផលផលបានទាំងអស់សំខាន់ គឺគេមានក្លិនក្រអូបដូចទាំងអស់ហ្នឹងហ្មងបងប្អូនចង់កាត់ស្តុកយកទៅលក់តបដុំលក់នេះថាទៅពេកបងប្អូនធានាទាំងតម្លៃនិងគុណភាពហើយមានខ្លងតូចនិងខ្លងធំបងប្អូនចង់សាកល្បងលាបលាបខ្លងតូចតែតែបងប្អូនណាអត់ទេចង់ឲ្យចំណេញហ្មងលាបខ្លងធំបងប្អូនគ្នាខ្លងតូចបានខ្លងធំក៏បានដែរតែបើបងប្អូនដែលមានបញ្ហាក្លិនខ្លាំងធ្ងន់ធ្ងរបាច់ញើសជោកជោកអាវធំក្លិនខ្លួនខ្លាំងខ្លាំងបងប្អូនអាចជ្រើសប្រើបានជាមួយនឹង version ទី2បងប្អូនគ្នា version ទី2នេះគឺសម្រាប់អ្នកដែលមានបញ្ហាខ្លាំងធ្ងន់ធ្ងរអីហ្នឹងប្រើ version ទី2ទៅមានក្លិនក៏អូបដូចទៅអប់ដូចគ្នាប៉ុន្តែសម្រាប់អ្នកដែលមានបញ្ហាធ្ងន់ធ្ងរខ្លាំងខ្លាំងបាច់ញើសជោកជោកអាវខ្លាំងខ្លាំងឲ្យប្រើ version ទី2ណាចង់កាត់ស្តុកយកទៅលក់តបោះដុំឬក៏លក់រាយកុំ chat ទៅ page ឬក៏អាចលក់ទិញបានគ្រប់ depot ចែកចាយទាំង25កាក្រុងរបស់ក្រុមហ៊ុនតែនេះតម្លៃនិងគុណភាពក្រអូបដូចទៅអប់បែបលាបឲ្យគឺមានអារម្មណ៍ល្អចឹងណាបងប្អូនទៅណាមកណាជឿជាក់លើខ្លួនឯងកុំភ្លេចជាមួយនឹងលេខ Office Link បាយបែ។